บานสับแต่ใจไอ้ไอ้ไอ้แม่อาจุสมสมเจมาสตอร์มานะเรียงเรียงเจริญสมัยพูนนาตาฮันនៅមិនឆ្ងាយប៉ុន្មានពីរាជធានីភ្នំពេញក្នុងទឹកដីអរិយខ្សាត់នៅក្នុងភូមិស្វាយជ្រុំសង្កាត់ស្វាយជ្រុំមានឆាករោងល្ខោនមួយដែលធ្វើឡើងអំពីបំពង់ឫស្សីដែលមានសកម្មភាពជាប្រចាំខែរបស់អង្គការសកម្មភាពសិល្បៈខ្មែរខ្ញុំក៏បានចូលរួមក្នុងទស្សនីយភាពមួយការសម្ដែងល្ខោនយីកេក្នុងសាច់រឿងព្រះវេស្សន្តរសម្រាប់ខ្ញុំនៅពេលដែលខ្ញុំមកដល់ទីនេះវាបានដិតដាមអារម្មណ៍របស់ខ្ញុំក្នុងការមើលល្ខោនយើងបានស្រមៃកាលពីនៅពីក្មេងៗយើងបានក្រើកទៀលទៅមើលល្ខោននិងរបាំប្រពៃណីផ្សេងៗនៅតាមវត្តឬក៏ពិធីផ្សេងៗនៅក្នុងភូមិជាដើមខ្ញុំមកដល់ទីនេះមានការរៀបចំបំភ្លឺភ្លើងទៀនតាមផ្លូវដើរហើយនឹងមានអ្នកដែលចាប់អារម្មណ៍នៅក្នុងការមកមើលល្ខោនយីកេនេះច្រើនមែនទែនជាពិសេសគឺយុវជនមកពីរាជធានីភ្នំពេញក្រៅពីនេះក៏មានចំណាប់អារម្មណ៍របស់អ៊ំពូមីងប្អូនប្អូនក្មេងៗដែលនៅជិតខាងរបងនៅក្នុងភូមិនេះផងដែរវាហាក់បីដូចជាការត្រឡប់ទៅកាលវ័យកុមារហើយមានការលក់ដូរដូចជាសណ្ដែកដីស្ករគ្រាប់និងនំចំណីផ្សេងៗគ្រប់គ្នាបានទិញនំចំណីហើយអង្គុយនៅមុខឆាកដែលរៀបចំដោយកៅអីនិងកំណាត់ឈើដុំៗសម្រាប់អង្គុយទស្សនាល្ខោនយីកេនេះទិដ្ឋភាពសម្ដែងក៏បានចាប់ផ្ដើមសូមស្វាគមន៍មកកាន់ទស្សនីយភាពសិល្បៈរបស់ខ្មែរទម្រង់ល្ខោនយីកេដែលនាំមកជូនដោយអង្គការសកម្មភាពសិល្បៈខ្មែរជាការចាប់ផ្ដើមសូមអរគុណអរណោណោណោមេចំណុចពិសេសនៅក្នុងល្ខោនយីកេគឺមានអ្នកពូលហើយជាមួយនឹងឧបករណ៍ភ្លេងបរាណជាស្គរអេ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 ត្រលៀងត្រលែកបានសត្វតែចៃអញអញអញសម្រាប់ខ្ញុំនៅពេលដែលមានអ្នកពោលអារម្មណ៍របស់ខ្ញុំគឺក្រលួចទៅតាមបំណូលរបស់អ្នកពោលនៅក្នុងសាច់រឿងភាពក្រមិចក្រមើមរបស់តួអង្គការសម្ដែងអស់ពីចិត្តគួបផ្សំជាមួយនឹងការរៀបចំឆាកភ្លើងហើយជាមួយនឹងប្រព័ន្ធឧបករណ៍បំពងសម្លេងទៀតសោតនេះអ្នកដែលទស្សនាផ្ទាល់ពិតជាមិនអាចបំភ្លេចបានទេអ្នកខ្លះក៏ដាក់អារម្មណ៍នៅក្នុងសាច់រឿងអ្នកខ្លះក៏តូតុនទៅតាមអ្នកសម្ដែងដែលរត់ទៅខាងឆ្វេងរត់ទៅខាងស្ដាំអមជាមួយនឹងសាច់រឿងអមៀងមំកូនអើយកុំយំក្នុងសាច់រឿងនេះលាយបញ្ចូលជាមួយនឹងភាពកំប្លុកកំប្លែងការប៉ិនប្រសពពាក្យឃ្លាឃ្លោងបានដាក់បញ្ចូលទៅក្នុងនឹងវាហាក់បីដូចជាប្រលឹងនៃវប្បធម៌កំពុងតែរស់ឡើងអញ្ចឹងខ្ញុំមានអារម្មណ៍ថាវាហាក់បីដូចជារឿងមួយដែលអ្នកទាំងអស់គ្នាស្ថិតនៅក្នុងអតីតកាលភាពរុងរឿងនៃវប្បធម៌របស់យើងអញ្ចឹងដែរមេឃក៏កាន់តែងងឹតថ្ងៃពេញបរមីព្រះច័ន្ទក៏រះឡើងអមជាមួយនឹងទិដ្ឋភាពរបស់សិល្បករជាមួយនឹងសាច់រឿងព្រះវេស្សន្តរហាក់បីដូចស៊ីបញ្ចូលគ្នាខ្ញុំជឿថាទិដ្ឋភាពនេះអាចឲ្យអ្នកទាំងអស់គ្នាដកជាប់បើសិនមកអ្នកទាំងអស់គ្នាបើកចិត្តចំណាយពេលយ៉ាងហោចណាស់ម្ដងដើម្បីបានទៅទស្សនារបាំយីកេហើយបន្សល់នៅអ្វីទាំងអស់ហ្នឹងទៅកាន់អ្នកមើលក្រោយៗទៀតខ្ញុំមិនមែនជាសិល្បករទេប៉ុន្តែខ្ញុំក៏មិនចង់ឲ្យសិល្បករទាំងអស់ក៏ដូចជាវប្បធម៌ប្រពៃណីរបស់យើងរសាត់តាមខ្យល់ដែរសង្ឃឹមថាអ្នកទាំងអស់គ្នាក៏ដូចជាខ្ញុំនឹងបន្តគាំទ្រតាមរយៈការទស្សនាឬក៏បរិច្ចាគឬក៏សកម្មភាពណាមួយសម្រាប់ឲ្យពួកគាត់តក៏ដូចជាវប្បធម៌របស់យើងផ្នែកសិល្បៈនេះឲ្យបូរាណទៀតដើម្បីឲ្យរឹងមាំតទៅយូរអង្វែងសូមអរគុណសូមជម្រាបលា